បាទសួស្តីអ្នកទាំងអស់គ្នាសួស្តីអតិជនវណ្ណាស្ទីកតអស់បាទសូមហៅតែមនេះតែមសម្រាប់ធូនត្រាសូនដល់5ខ្ញុំបន្តតែមលេងវៀតណាមបាទស្អាតតែមអូរីជីណលហើយយើងមានហាយឡាយតែមខាងក្រោយនេះហាយឡាយតែមខាងក្រោយនេះមួយឈុតនេះតែមអូស៊ីឌីនេះបួនគុណបួនគឺមួយគូសងខាង ហើយសម្រាប់ឡាននេះក៏យើងមានបដៃទ្វារដែរបដៃទ្វារទីគូហើយឡាយហើយយើងក៏មានបិទការពារគ្រឿងក្នុងបាទនេះបិទការពារទ្វារហើយនឹងបិទកបោមគ្រើមជើងក្រោមមួយឈុតនេះកសែងអូនយកកសែងចេញហ្នឹងហើយអញ្ចឹងអត់ចេះតែបិទកសែង ចាញ់ក្នុងតារាសង្ហានេះនេះបាទគ្រឿងនេះថ្លាគ្រឿងជាបន្តការពារក្នុងកសែងក្នុងដកចេញអូយលុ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 
Nè, bài thuyê Phi cú Nọp trên trông Nè khúc Nè hơi thla cơm Nọt ca pi Pi đã tự lẹ chương mà có việc trở nè Ok Bài dân bật hơi ấy Mày là nè thamay tập tình màu Okay, I'll go down.